សូមស្ដីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយពុនសុផុនប្រធានាធិបតីភូមាធ្វើទស្សនកិច្ចផ្លូវរដ្ឋរយៈពេល 4 ថ្ងៃនៅកម្ពុជាលោកកឹមសុខាអំពីវិនិយោគជាថ្មីកំឲ្យសមាជិកភ្នាក់ផ្អើលនិងរឿងរ៉ាវដែលកើតឡើងលើបកប្រឆាំងពីនេះចកម្មកម្ពុជានឹងថៃថយចុះតិចតួចនៅឆ្នាំ 2006លោកដេណាកាណូការគម្រាមកំហ
ដែលបានចូលរួមក្នុងការបោះឆ្នោតនៅថ្ងៃសុក្រដែលជាថ្ងៃដំបូងម្សិលមិញលោកថិនចោបានចូលគាល់ព្រះមហាក្សត្រលោកក្រុងជួបលោកហ៊ុនសែនព្រមទាំងទៅទស្សនាប្រាសាទអង្គរវត្តនៅខេត្តសៀមរាបឆ្លៀតឱកាសនេះអ្នកវិភាគនយោបាយនិងអ្នកតាមដានកិច្ចការអន្តរជាតិមួយចំនួនផ្ដើមសាកល្បងពិនិត្យមើលការវិវត្តរបស់ប្រទេសភូមាធៀបនឹងកម្ពុជាចាប់ពីពេលក្រោយកំណែទម្រង់នៃការបោះឆ្នោតតើប្រទេសណាដើរលឿនជាងសូមស្ដាប់ហេតុឧ
จุดบุกกำนันเศรษฐกิจนี้เกมันตอนดังทาแต่ในภูมิเมียหนึ่งในแต่บรรทออการรหดดอปีนาตีก็ปัญไตรหดมาโจลหนึ่งปีนี้ก็ขมิ้นตอนสำหรับบ้านอวัยจะดมกมพูนในหลายได้รีไอซัสตราจาฉบับหนึ่งตำแหน่งตำแหน่งอันตรายเชิดลูกเนื้อสักการะบ้านกอดสงกอดท้ากรอยกับนายตำรงบรรทออปิกาบอชนาทรุ่ยมกภูมิเมียบรรทออะไรสักกำนันเศรษฐกิจในขนมรมบงปรำใบจัดเจริญหดมก จำนายกรมประชาธรรมนุนในไทยส่งมาสั่งเหม่งบ้านสำหรับจรัญจาลบันดังต่อว่าเอาลูกชุ่มจริงปีบัญชีชุ่มบัญชีเราทำไมจำนวนมาเพย์ใบบันดังแทนจิตหายตามระยะการประชุมปีนึงปีพิเศษในไทยส่งนุรบกรมประชาธรรมนุนคือเราเคยท้าบันดังแทนมาเพย์ใบบันดังบันดังดอยกันนะปะสังกูจิตเตอร์บันเทลังดอยปุ่มเงินเอกสารหรือพอตังนามวยบัญชีจะบ้าไหลจิตหายตัวกรมประชาธรรมนุนสำหรับจรัญจาลให้รักษาการสำหรับอรรถกรรมการมาธิการ
ជាតិរៀបចំការបោះឆ្នោតឲ្យនៅដដែលការសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញគឺជាសេចក្តីសម្រេចស្ថាពរបិទផ្លូវតវ៉ាសូមជម្រាបជូនថាគិតត្រឹមថ្ងៃសុក្រសិលមិញក្រុមប្រឹក្សាធម្មនុញ្ញបានបើកសវនកម្មដោះស្រាយបណ្ដឹងរបស់គណៈបក្សសង្គ្រោះជាតិឲ្យលោកឈ្មោះជុនសង្ស័យថាជាជនបរទេសចេញពីបញ្ជីឈ្មោះបោះឆ្នោតបានតែ 46 បណ្ដឹងនៅក្នុងចំណោមបណ្ដឹងទាំងអស់ 60 បណ្ដឹងដែលបញ្ជូនមកក្រុមប្រ
ក្នុងឆ្នាំ2016កន្លងទៅនេះទំហំពាណិជ្ជកម្មរវាងកម្ពុជានិងថៃមានទឹកប្រាក់ប្រមាណ5.6ពាន់លានដុល្លារអាមេរិកដែលចំនួននេះប្រហាក់ប្រហែលទៅនឹងទំហំពាណិជ្ជកម្មឆ្នាំ2015កន្លងទៅការថយចុះតិចតួចនេះត្រូវបានអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មបញ្ជាក់ថាដោយសារតែកម្ពុជាងាកទៅរកពាណិជ្ជកម្មជាមួយនឹងប្រទេសផ្សេងទៀតនៅក្នុងតំបន់ស៊ឹងភារៈអារីកា យោងតាមរបាយការណ៍របស់ស្ថានដំណាងពាណិជ្ជកម្មប្រចាំស្ថានទូតថៃបានឲ្យដឹងថាកិច្ចចាប់ពីខែមករាដល់ខែធ្នូឆ្នាំ2016កន្លងទៅនេះទំហំពាណិជ្ជកម្មរវាងកម្ពុជានិងថៃមិនបានប្រែប្រួលច្រើននោះទេពោលគឺប្រហែលនឹងទំហំពាណិជ្ជកម្មកាលពីឆ្នាំ2015កន្លងទៅក្នុងរបាយការណ៍នោះបានឲ្យដឹងថា ចាប់ពីខែមករាដល់ខែធ្នូឆ្នាំ2016ទំហំពាណិជ្ជកម្មកម្ពុជានិងថៃក៏ជាទឹកប្រាក់មានប្រមាណ5,595លានដុល្លារអាមេរិកធយចុះ0.09%ធៀបនឹងឆ្នាំ2015ដែលមានចំនួនប្រមាណ5,595លានដុល្លារអាមេរិក តែបើតាមក្រសួងពាណិជ្ជកម្មបានឲ្យដឹងថាពាណិជ្ជកម្មរវាងកម្ពុជានិងថៃនៅឆ្នាំ2016មានទំហំទឹកប្រាក់ប្រមាណ5,596.75លានដុល្លារអាមេរិកថយចុះ0.9%ធៀបនឹងឆ្នាំ2015ដែលមានទំហំទឹកប្រាក់ប្រមាណ5,596.75លានដុល្លារអាមេរិកចំពោះការនាំចេញទៅប្រទេសថៃក្នុងឆ្នាំ2016នេះមានទំហំទឹកប្រាក់ប្រមាណ9,360.75លានដុល្លារអាមេរិកហើយកម្ពុជាបាននាំចូលពីប្រទេសថៃមានទំហំទឹកប្រាក់ប្រមាណ 5,600 ล้านอเมริกาเนี่ยน้องเปียกระทรวงพาณิชย์กรรมกัญญาสงสภารีบานได้ดังท้าการทะเลจบบันเต็งบันตุ้ยในพาณิชยกรรมระเวียงประเทศอย่างปีคือได้ซาตาชนามกันลองเมื่อกัมพูชีเพิ่งไปไอแต่ประเทศจิตข้างเตะปัญตาปัจจุบันในกัมพูชีมีนได้กู้พาณิชยกรรมจราจึงมุนกัญญาสงสภารีบันทานท้าตุ่มเน่งคลาสกัมพูชีมันจำปัดเพิ่งไปไอแต่เลือกประเทศไทยอย่างสรงเตะรูปปัจจุบันนี้มีประเทศเซย์เจียดขนมบ้านได้มีตุ่มเน่งปลาปลาประหะประหะไทย ចំណាយស្ថានទូតថៃប្រចាំប្រទេសកម្ពុជាបានឲ្យដឹងថាមូលហេតុនៃការធ្លាក់ចុះនេះគឺដោយសារតែតម្លៃប្រេងឥន្ធនៈបានធ្លាក់ថ្លៃក្នុងឆ្នាំ2016កន្លងទៅនេះប្រភពដែលបានបន្ថានថាការថយនេះគឺគ្រាន់តែជាការថយចុះនៃចំនួនទឹកប្រាក់តែប៉ុណ្ណោះប៉ុន្តែมันមានការថយចុះបរិមាណនៃការនាំចេញនាំចូលរវាងប្រទេសទាំងពីរទេបើតាមក្រសួងពាណិជ្ជកម្មផលិតផលដែលកម្ពុជានាំចេញទៅប្រទេសថៃភាគច្រើនជាផលិតផលកសិកម្មចំណាយផលិតផលដែលកម្ពុ
នៅក្នុងឆ្នាំ2017បាតុភូតព្រះអាទិត្យរះចំកណ្ដាលកំពូលប្រាសាទអង្គរវត្តអាចនឹងកើតឡើងចន្លោះថ្ងៃទី20ដល់ថ្ងៃទី21ខែមិនិនាឆ្លងមកក្រុមដល់មក7ព្រឹកនេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងទេសចរក្រសួងបានឲ្យដឹងទៀតថាខ្លួននឹងរៀបចំការប្រកួតប្រជែងថតរូបស៊ែលហ្វីដើម្បីជ្រើសរើសរូបថតដែលមានអ្នកគាំទ្រច្រើនជាងគេពីលេខ1ដល់លេខ3ដោយទទួលបានលិខិតសរសើរនិងរង្វាន់លើកទឹកចិត្តពី50ម៉ឺនរៀលដល់
ដែលមានពីរលើកជារៀងរាល់ឆ្នាំដោយលើកទី1កាត់ឡើងនៅក្នុងខែមិនិនានិងលើកទី2កាត់ឡើងនៅក្នុងខែកញ្ញា ចំណែករឿងរ៉ាវដែលបានកាត់ឡើងលើគណៈបកសង្គ្រោះជាតិនីពេលចុងក្រោយនេះបង្ខំឲ្យលោកកឹមសុខាប្រធានស្ដីទីគណៈបកប្រឆាំងចេញមុខអំពីវនីយមម្ដងជាពីរដងទៅដល់សមាជិកនិងសកម្មជនរបស់ខ្លួនកុំឲ្យមានការភ្ញាក់ផ្អើលតាមលោកកឹមសុខារឿងដែលសំខាន់សម្រាប់គណៈបកសង្គ្រោះជាតិគឺដំណើរឆ្ពោះទៅរកការបោះឆ្នោតនេះពេលខាងមុខឯណោះទេវណ្ណសុគន្ធាជូនព័ត៌មាន តាមរយៈទំព័រ Facebook របស់ខ្លួនកាលពីរសៀលថ្ងៃព្រហស្បតិ៍លោកកឹមសុខាប្រជាស្ថិតទីគណៈបកសង្គ្រោះជាតិបានប្រាប់ថ្នាក់ដឹកនាំមូលដ្ឋានគណៈបកសង្គ្រោះជាតិខេត្តកណ្ដាលថាលោកដឹងពីការជីចាប់របស់ពួកគេចំពោះភាពអយុត្តិធម៌ដែលកើតមានចំពោះគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែការជីចាប់មិនអាចបញ្ចប់បានឡើយបើគណៈបកសង្គ្រោះជាតិមិនបន្តការខិតខំតស៊ូអត់ធ្មត់ដោយរួបរួមគ្នាឲ្យកាន់តែរឹងមាំឡើងទីនោះ លោកកឹមសុខាបានសូមឲ្យសមាជិករបស់ខ្លួនប្រែក្លាយការជិះចាប់ដើម្បីជោគជ័យវិញហើយលោកថាគណៈបកសង្គ្រោះជាតិមានកិច្ចការចរណៈដែលត្រូវធ្វើនៅចំពោះមុខនេះដូច្នេះលោកអំពីវិនិយោគឲ្យពួកគេផ្ដោតលើកិច្ចការរបស់គណៈបកជាជាងការភ្ញាក់ផ្អើលនៅអ្វីដែលលោកកឹមសុខាបានសង្កត់ធ្ងន់ថាគេបង្កបង្កើតដើម្បីរំខានគណៈបកសង្គ្រោះជាតិនោះ
នេះមិនមែនជាលើកទីមួយទេដែលលោកកឹមសុខាបានលើកឡើងយ៉ាងដូចនេះកាលពីថ្ងៃទី31មករាកន្លងទៅគឺនៅពេលជួបជាមួយថ្នាក់ដឹកនាំមូលដ្ឋានគណៈបកសង្គ្រោះជាតិខេត្តកំពង់ចាមលោកប្រធានស្ដីទីគណៈបកប្រឆាំងរូបនេះក៏បានអំពាវនាវកុំឲ្យសមាជិករបស់ខ្លួនភ្ញាក់ផ្អើលនិងរឿងរ៉ាវដែលកើតមកលើគណៈបកសង្គ្រោះជាតិផងដែរគឺប្រសំខាន់តែលើការបោះឆ្នោតបានហើយ ការអំពាវនាវមកដល់ជាពីដងរបស់លោកកឹមសុខាបង្កើតឡើងបន្ទាប់ពីរុកលោកផ្ទាល់ត្រូវខ្ទាតចេញពីតំណែងជាប្រធានក្រុមអន្តរភិយទីនៅក្នុងរដ្ឋសភាតាមរយៈការធ្វើវិសោធនកម្មប្រកាសផ្សាយ 38 ថ្មីនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភារបស់តំណាងរាជគណៈបកប្រជាជនកម្ពុជាលើពីនេះទៅទៀតលោកសំរាំងស៊ីប្រមុខគណៈបកប្រឆាំងដែលស្ថិតនៅក្រៅប្រទេសនោះក៏ត្រូវបានលោកហ៊ុនសែនលើកឡើងពីលទ្ធភាពនៃការលក់ទីស្នាក់ការគណៈ
ដែលបានបញ្ជាក់ថាលោកប្រមុខរដ្ឋាភិបាលកម្ពុជាកំពុងប្រឹងប្រែងដើម្បីរឹតបន្ទឹងដល់គណៈបកនយោបាយទាំងអស់ដែលនេះគឺអាចនឹងជះឥទ្ធិពលមិនល្អតទៅសោះដល់គណៈបកប្រឆាំង ម្យ៉ាងវិញទៀតលោកប្រមុខរដ្ឋាភិបាលកម្ពុជាក៏បានប្រកាសបិទផ្លូវក្នុងការលើកលែងទោសដល់លោកហុងសុខួរនិងលោកអ៊ុំសំអាងថែមទៀត ស្របពេលជាមួយគ្នានេះដែរតំណាងរាស្ត្របកប្រឆាំងខ្លះក៏ស្រាប់តែមានការលេចធ្លាយរឿងអាស្រូវផ្លូវភេទនៅលើបណ្ដាញសង្គម ជាសំណាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដាំនាយកពីនៅក្នុងប្រទេសបារាំងលោកនាយករដ្ឋមន្ត្រីបេសណាកាតស្នូបានបញ្ចេញប្រតិកម្មទាក់ទងទៅនឹងការវាយប្រហារដោយកាំបិតលើមន្ត្រីយោធាម្នាក់ដែលកំពុងតែដើរល្បាតសន្តិសុខនៅសារមន្ទីរនៅក្នុងទីក្រុងប៉ារីមន្ត្រីយោធារូបនោះបានរងរបួសស្រាលចំណែកឯជនដៃដល់ត្រូវបានមន្ត្រីយោធាល្បាតរួមគ្នាបាញ់ឲ្យរបួសយ៉ាងធ្ងន់លោកកាស្នូបានចាត់ទុកថាជាការវាយប្
ការគម្រាមកំហែងភេរវកម្មនៅក្នុងប្រទេសបារាំងនៅមានកម្រិតខ្ពស់តើតានីជាស្ដាប់ប្រសាសន៍របស់លោកបេកណាកាស្ណូដែលប្រែសម្រួលដោយគុជគុនធារ៉ា Un fonctionnaire qui était en charge d'assurer la sécurité du musée du Louvre a été agressé visiblement dans le cadre d'une tentative d'attaque à caractère. បានទទួលរងការវាយប្រហារមួយដែលមានទ្រង់ទ្រាយជាការប៉ុនប៉ងវាយប្រហារភេរវកម្មនេះជាព័ត៌មានដែលខ្ញុំទទួលបាននិងដែលគេត្រូវប្រយ័ត្នប្រយែងយកទៅសិក្សាអង្កេតដោយយកចិត្តទុកដាក់បន្ថែមទៀតខ្ញុំចង់និយាយថានៅក្នុងបរិបទនៃការគម្រាមកំហែងដែលមានកម្រិតខ្ពស់នៅក្នុងប្រទេសខ្ញុំសូមកោតសរសើរពីសេចក្តីក្លាហាននិងការដឹងគុណចំពោះកម្លាំងប៉ូលីសពេលអឹមនិងទាហាននិងកំពុងបំពេញបេសកកម្មធានាសន្តិសុខនិងសុវត្ថិភាពប្រទេស ជាតិនិងពលរដ្ឋបារាំងទាហានអ្នកតំណាងឲ្យកម្លាំងសន្តិសុខអ្នកតំណាងឲ្យក្រុមកម្លាំងស៊ើបការសម្ងាត់និងក្រុមមេប៉ូលីសបានបំពេញបេសកកម្មយ៉ាងល្អជាប្រចាំថ្ងៃនៅក្នុងបរិបទតានតឹងកម្រិតខ្ពស់ដើម្បីធ្វើយ៉ាងណាការពារកុំឲ្យកើតមានអំពើភេរវកម្មជាថ្មីនិងធានាសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋព័ត៌មានដែលខ្ញុំទទួលបានក្រុមអ្នកធានាសន្តិសុខនៅស្រុកមន្ទីរលូវ្រ បានបំពេញតួនាទីរបស់ខ្លួនប្រកបដោយស្មារតីខ្ពស់ហើយខ្ញុំសូមសម្ដែងការអរគុណចំពោះពួកគេ Musée du Louvre ont assumé leur mission et je veux leur exprimer ma gratitude ដែលរដ្ឋាភិបាលអាមេរិករបស់លោកដូណាល់ត្រាំនៅសប្តាហ៍នេះបានព្រមានអ៊ីរ៉ង់និងកូរ៉េខាងជើងពីរឿងបាញ់សត្វល្បងមីស៊ីលដែលអាចបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរសត្វវិមានដំឡើងសម្លេងផងដែររីគុណរុស្ស៊ីនៅក្នុងវិបត្តិអ៊ុយក្រែនទស្សនវិស័យការទូតរបស់លោកប្រធានាធិបតីថ្មីអាមេរិកដូណាល់ត្រាំប្រែប្រួលមិនអាចឲ្យគេមើលយល់បានពីព្រោះសូម្បីតែប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកដូចជាអ៊ីស្រាអែល
ថ្ងៃសុក្រទី3កុម្ភៈម្សិលមិញបានបើកជំនួបកម្ពុជានៅក្នុងទីក្រុងវ៉ាឡេតប្រទេសម៉ាល់ដែលជាជំនួបកម្ពុជាត្រូវរៀបចំធ្វើពីរវគ្គគឺវគ្គរវាងប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលចំនួន20ប្រទេសនិងវគ្គរវាងប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលតែចំនួន23ប្រទេសដោយគ្មានប្រទេសអង់គ្លេសអន្តរប្រទេសនយោបាយថ្មីរបស់រដ្ឋាភិបាលអាមេរិកនិងអនាគតអឺរ៉ុបគឺជាប្រធានបទសំខាន់នៃជំនួបកម្ពុជានេះសូមស
ចំនួនកម្ពុជារ៉ុបពេលនេះបានធ្វើឡើងចំពេលដែលរ៉ុបកម្ពុជាប្រឈមមុខនឹងលំហូរជនអន្តរប្រវេសន៍តាមសមុទ្រអភិសេសសមុទ្រមេឌីទែរ៉ាណេពេញមួយឆ្នាំ2016កន្លងទៅមានជនអន្តរប្រវេសន៍ជាង 160,000 នាក់បានផ្សងព្រេងតាមសមុទ្រក្នុងនោះមានការសិបភាគរយចេញពីប្រទេសលីប៊ី ទន្ទឹមគ្នានេះរ៉ុបក៏អាចទៅភាពគ្នាក្នុងការជួយលើកដំកើងស្ថានភាពសេដ្ឋកិច្ចរបស់ប្រទេសលីប៊ីនិងរួមសហការស្អិតរមួតជាមួយឧត្តមស្នងការដ្ឋានអន្តរជាតិទទួលបន្ទុកជនភៀសខ្លួនដើម្បីធានាពីការទទួលនិងការស្នាក់នៅរបស់ជនអន្តរប្រវេសន៍ដែលបានមកដល់ទឹកដីលីប៊ី ក្រៅពីបញ្ហាលំហូរជនអន្តរប្រវេសន៍ជំនួយកម្ពុជារ៉ុបក៏ជជែកអំពីភូមិសាស្ត្រនយោបាយនិងយុទ្ធសាស្ត្រថ្មីពិសេសផ្លូវថ្មីដែលរ៉ុបត្រូវដើរដើម្បីឆ្លើយតបនឹងរដ្ឋបាលអាមេរិករបស់លោកប្រធាននៃតំបន់ដូណាល់ត្រាំការពីដើមសប្តាហ៍នេះលោកប្រធានក្រុមប្រឹក្សារ៉ុបដូណាល់ទូសបានចាត់ទុកគួរឲ្យព្រួយបារម្ភលើសេចក្តីសម្រេចចិត្តមួយចំនួនរបស់លោកដូណាល់ត្រាំនឹងថារដ្ឋបាលអាមេរិករបស់លោកត្រាំជាការគម្រា
ដែលបានបោះឆ្នោតចេញពីអឺរ៉ុបកាលពីខែមិថុនាឆ្នាំ2016នៅក្នុងបញ្ហានេះជំងឺកម្ពូលបានរួមប្រជុំតែប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលចំនួន 25ប្រទេសដោយគ្មានវត្តមាននាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រីទេរេសាមេទេ គូជំរាបជូនថាភាពតានតឹងខាងផ្នែកការទូតជាមួយនឹងអាមេរិកមិនមែនកាត់ឡើងតែចំពោះប្រទេសជាដៃគូប៉ុណ្ណោះទេតែក៏កាត់មានដែរចំពោះប្រទេសសម្ព័ន្ធមិត្តគឺជាមួយនឹងអូស្ត្រាលីលោកប្រធាននាយដ្ឋបតីអាមេរិកដូណាល់ត្រាំនិងលោកនាយករដ្ឋមន្ត្រីអង់គ្លេសម៉ាល់ឃុំធូនប៊ូលកំពុងតែបន្តដំឡើងសម្លេងដាក់គ្នាទាក់ទងទៅនឹងកិច្ចព្រមព្រៀងជួនភៀសខ្លួនដែលអាមេរិកនៅក្នុងចំនួនលោកអូបាម៉ាបានចុះហត្ថលេខ
ក្រុងប៉ារីនៅថ្ងៃសុក្រទី3កុម្ភៈបានចាប់ផ្ដើមជាផ្លូវការយុទ្ធនាការឃោសនានៅលើឆាកអន្តរជាតិដើម្បីស្វែងរកសម្លេងគាំទ្របេក្ខភាពប៉ារីដែលចង់ធ្វើជាម្ចាស់ផ្ទះរៀបចំកីឡាអូឡាំពិកឆ្នាំ2026ព្រឹត្តិការណ៍នេះរៀបចំឡើងនៅតែប៉ុន្មានម៉ោងក្រោយទីហ៊ានបារាំងរងការវាយប្រហារដោយអភិបាលជននៅក្បែរសារមន្ទីរនៅក្នុងទីក្រុងប៉ារីឈៀងបុប្ផាជូនព័ត៌មានពិសា The city of lights and the city of love, bien sûr. Our coming world capital of passion, invention, and big ideas. Made for sharing, ឬក៏ venez partager ដែលមានន័យថាមកចែករំលែកគ្នានេះគឺជាពាក្យស្លោកដែលគេប្រើដើម្បីផ្សព្វផ្សាយស្វែងរកការគាំទ្របេក្ខភាពទីក្រុងប៉ារីដែលចង់ធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតកីឡាអូឡាំពិករដូវក្តៅនៅឆ្នាំ2024នៅ7ខែមុនការបោះឆ្នោតរបស់គណៈកម្មាធិការអន្តរជាតិអូឡាំពិកដែលត្រូវធ្វើនៅទីក្រុងលីម៉ារបស់ប្រទេសប៉េរូទីក្រុងប៉ារីចាប់ដើមជាផ្លូវការនៅថ្ងៃសុក្រម្សិលមិញយុទ្ធនាការឃោសនាស្វែងរកសម្លេងគាំទ្របេក្ខភាពរបស់ខ្លួននៅលើឆាកអន្តរជាតិជាលទ្ធផលសន្និសីទកិច្ចរបស់អាជ្ញាធរបារាំងនៅថ្ងៃបើកឆាកដំបូងត្រូវបានធ្វើឡើងនៅក្នុងភាសាអង់គ្លេសប៉ារីជាទីក្រុងដែលស័ក្តិសមនឹងក្លាយជាម្ចាស់ផ្ទះរៀបចំការប្រកួតកីឡាអូឡាំពិកនៅឆ្នាំ2024ប៉ារីមានលទ្ធភាពឆ្លើយតបគ្រប់តម្រូវការលក្ខខណ្ឌចង់បានរបស់គណៈកម្មាធិការអន្តរជាតិអូឡាំពិកដូចជាហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់បរិស្ថានកម្មវិធីអភិវឌ្ឍវិស័យកីឡានិងសន្តិសុខសន្តិសុខគឺជារឿងសំខាន់មួយដែលគណៈកម្មាធិការអន្តរជាតិអូឡាំពិកទាមទារពីប្រទេសបេក្ខជនដែលចង់ធ្វើជាម្ចាស់ផ្ទះរៀបចំកីឡាអូឡាំពិកសំណួរជាច្រើនបានចោទសួរឡើងពីបញ្ហាសន្តិសុខនៅក្រៅពេលដែលទាហានល្បាតបារាំងម្នាក់ត្រូវបានវាប្រហារនៅក្នុងទ្រង់ទីភិរកម្មនៅកន្លែងទេសចរកណ្ដាលក្រុងប៉ារីកាលពីថ្ងៃសុក្រម្សិលមិញក៏ប៉ុន្តែនាយករដ្ឋមន្ត្រីបារាំងលោកដេកណាកាសណេវនៅក្នុងសន្និសីទកាសែតកាលពីថ្ងៃម្សិលមិញបានបញ្ជាក់ថាអំពើភិរកម្មគឺមាននៅគ្រប់កន្លែងបារាំងដែលធ្លាប់រងភិរកម្មផ្ទុំគ្នាចាប់តាំងពីឆ្នាំ2015បានពង្រឹងហើយនឹងការពារសន្តិសុខបានយ៉ាងជោគជ័យជាបន្តបន្ទាប់ជាពិសេសនៅក្នុងពេលដែលបារាំងរៀបចំការប្រកួតបាល់ទាត់អឺរ៉ុបនៅឆ្នាំ2016កន្លងទៅទោះជាការវាយប្រហារភិរកម្មកើតឡើងនៅចំថ្ងៃដែលប៉ារីផ្ដើមយុទ្ធនាការឃោសនាក៏ដោយ
អញ្ញាធិបតីបារាំងគឺនៅតែមានក្តីសង្ឃឹមថាប៉ារីនិងអាចមានប្រៀបជាងទីក្រុងពីរផ្សេងទៀតគឺលូសអាន់ជេលេសរបស់អាមេរិកហើយនិងប៊ូដាពេសរបស់ប្រទេសហុងគ្រីបាក់ភិបវត្តទីក្រុងលូសអាន់ជេលេសអាចនឹងធ្លាក់ទឹកក៏ដោយសារតែក្រិតរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំដែលបានហាមមិនអោយប្រជាជនមកពីប្រទេសអ៊ីស្លាមចំនួន 7 ចូលទៅអាមេរិក ការបិទសិទ្ធហាមមិនអោយធ្វើដំណើរចេញចូលនេះគឺផ្ទុយពីគោលការណ៍ទាំងស្រុងរបស់គណៈកម្មាធិការអូឡាំពិកមួយវិញទៀតប៉ារីក៏តែសង្ឃឹមឈ្នះច្រើនពីព្រោះថាទីក្រុងប៊ុយដាពេសនៅវិញនឹងអាចបញ្ឈប់បាតុភូតរបស់ខ្លួនកណ្ដាលទីដោយសារថាចលនាយុវជនហុងគ្រីដែលប្រឆាំងរដ្ឋាភិបាលហើយនឹងគម្រោងរៀបចំទទួលកីឡាអូឡាំពិកនៅហុងគ្រីនោះកំពុងតែដើរឃោសនាបញ្ចុះបញ្ចូលប្រជាជនឲ្យគេទាមទារនូវការរៀបចំបោះឆ្នោតប
លោកម៉ងពុទ្ធីហៅដិនពុទ្ធីដែលមានចំនួនក្នុងគ្រោះថ្នាក់ចរាចរណ៍មួយកាលពីថ្ងៃទី 22ខែធ្នូឆ្នាំ 2016ជាមួយនឹងលោកឈៀនពិសិដ្ឋនាយរងប៉ុស្តិ៍ច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានប្រកាសលាលែងពីសមាជិកភាពបក្សសង្គ្រោះជាតិហើយបើតាមលិខិតសុំលាលែងចុះហត្ថលេខាតាំងពីថ្ងៃទី 16មករាលោកម៉ងពុទ្ធីបញ្ជាក់មូលហេតុតាសុំលាលែងថាលោកមានភារកិច្ចបំពេញការងារសមាគមមិនមានពេលគ្រប់គ្រាន់ដើម្បីបំពេញ
ដែលមានលក្ខខណ្ឌមួយចំនួនបន្ទាប់ពីសាលាដំបងខេត្តបន្ទាយមានជ័យចោទប្រកាន់លោកពីបទបង្កហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសហើយបញ្ជូនទៅឃុំឃាំងនៅពន្ធនាគារខេត្តកាលពីថ្ងៃទី 21ខែធ្នូឆ្នាំ 2016 អញ្ញាធមមានកម្ពុជាបានស្នើសុំដល់ភាគីចិនឲ្យបន្តជួយកម្ពុជាក្នុងការបោះសម្អាតមីនដើម្បីឈានទៅសម្រេចឲ្យបានទិសដៅក្នុងការបោះសម្អាតមីននៅកម្ពុជានៅឲ្យអស់នៅឆ្នាំ 2025 ក៏ប៉ុន្តែសំណានេះនៅមិនទាន់មានការឆ្លើយតបពីភាគីចិនយ៉ាងណានោះទេសូមបញ្ជាក់ថាកម្ពុជាត្រូវការជំនួយយ៉ាងហោចណាស់400លានដុល្លារនៅក្នុងបេសកកម្មបោះសម្អាតមីនកាលពីពេលថ្មីៗនេះរដ្ឋាភិបាលស្វីបានផ្តល់ជំនួយហិរញ្ញវត្ថុជាង3ល
អង្គការសង្គមស៊ីវិលចំនួន43ស្ថាប័នក្នុងថ្ងៃទី21ខែមករាបានចេញសេចក្តីថ្លែងការណ៍រួមមួយអំពីអនុញ្ញាតឲ្យសាលាតពបដិសេធសេចក្តីសម្រេចផ្ដន់ទាទុះឬសកម្មជនអង្គការមេត្តាធម្មជាតិ៣នាក់អ្នកទាំង៣ត្រូវបានសាលាដំបងខេត្តកោះកុងផ្ដន់ទាទុះពីបទផ្ដាំគំនិតក្នុងបទល្មើសគម្រាមកំហែងឋានន្តរជាតិខុសច្បាប់ដែលភ្ជាប់មកនៅបញ្ជីអ្វីមួយនៅថ្ងៃទី 31មករាសកម្មជនអង្គការមេដាធម្មជាតិទាំងបីនោះបានសម្រេចមិនចូលរួមនៅក្នុងសវនាការដោយគេខ្លួនទៅក្រៅប្រទេសសពិស័យលំអិតព័ត៌មាននេះឡើងវិញនៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់អង្គការសង្គមស៊ីវិលចំនួន48ស្ថាប័នបានសរសេរថាសកម្មជនមេដាធម្មជាតិទាំងបីរូបដែលរួមមានលោកសាន់ម៉ាឡាលោកត្រីសុវិគ្គានិងលោកសឹមសំណាងមិនមែនជាឧក្រិដ្ឋជននោះទេពួកគេគឺជាអ្នកការពារបរិស្ថានដ៏ក្លាហានដែលបានចូលរួមចំណែកយ៉ាងធំធេងដើម្បីការពារ
សកម្មជនអង្គការមេដាធម្មជាតិដែលជាប់ពាក់ព័ន្ធក្នុងសំណុំរឿងនេះទាំង 3 នាក់បានចាក់ចេញពីប្រទេសកម្ពុជាហើយដោយសារបារម្ភពីសុខភាពផ្ទាល់ខ្លួន
លោកនេនីកំពុងស្ដាប់ការស្រុកព្រឹត្តិការកម្ពុជាប្រចាំសប្ដាហ៍អេរីស៊ីនៅថ្ងៃច័ន្ទទី30ខែមករាក្រសួងសាធារណការនិងដឹកជញ្ជូនបានប្រកាសឲ្យដំណើរការជាផ្លូវការនៅប្រព័ន្ធស្វ័យប្រវត្តិកម្មសម្រាប់ការចុះបញ្ជីយានជំនិះការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះការផ្ដល់ប័ណ្ណបើកបរយានយន្តនិងកម្មវិធីយល់ដឹងអំពីទ្រឹស្ដីនៃការបើកបរលើទូរស័ព្ទដៃបើតាមលោករដ្ឋមន្ត្រីស៊ុនចាន់ថុលការដាក់ឲ្យដ
mean present a peep, the la peep, Ningraha, I took keep Prochipuru up. ទោះបីជាអវត្តមានដំណាងរាជគណៈបក្សសង្គ្រោះជាតិតែដំណាងរាជបកប្រជាជនកម្ពុជាទាំង 61 មកដាក់នៅក្នុងរបៀបវារៈពិភាក្សានៃរដ្ឋសភាដែលមិនមែនដើម្បីផលប្រយោជន៍រួមក្នុងសម័យប្រជុំវិសាមញ្ញរដ្ឋសភាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមមានលោកឡៃឡុងរាល់ទ្រព្យសម្បត្តិកម្មសិទ្ធិរបស់លោកសំរងស៊ីរួមទាំងស្នាក់ការគណៈបក្សសង្គ្រោះជាតិនៅសង្កាត់ឆ្អឹងរ៉ែនិងដីធ្លីនៅតាមបណ្ដាខេត្តមួយចំនួនទៀតដើម្បីទាមទារសំណងជំងឺចិត្តមួយលានដុល្លារនៅពេលសាលក្រមតុលាការចូលជាស្ថាពរលើពីនេះទៀតល
ដែលបានបញ្ជាក់ថាវប្បធម៌សន្តិភាពរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅតែមានយ៉ាងហោចណាស់ត្រឹមថ្នាក់គណៈអចិន្ត្រៃយ៍នៃរដ្ឋសភា ចំណែកក្រុមអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិបានសម្រេចបញ្ចូលប្រជុំសភាហើយបានបើកទៅធ្វើសន្និសីទសារព័ត៌មានដើម្បីពន្យល់ពីស្ថានភាពវិញមន្ត្រីជាន់ខ្ពស់បកប្រឆាំងបានចាត់ទុកថាការធ្វើវិសាស្ត្រនកម្មបាត់បញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសសារ៨ថ្មីគឺបកប្រឆាំងទទួលយកមិនបានទេតែបកប្រឆាំងអះអាងថាការលុបដំណែងប្រធានក្រុមតំណាងរាជមតិភាគតិចនៅរដ្ឋសភារបស់លោកកឹមសុខាគឺគ្មានប៉ះពាល់ដល់ផលប្រយោជន៍ជា
ដោយមានលោកសុនឆៃជាប្រធានគណៈបកសង្គ្រោះជាតិលោកសុនឆៃបានប្រកាសថានេះមិនមែនជាពាក្យហៅការទេតែការបញ្ចូលប្រជុំសភានៅពេលនេះព្រោះជាទម្លាប់របស់គណៈបកសង្គ្រោះជាតិដែលយល់ឃើញថាបើសម័យប្រជុំសភាណាដែលអាចធ្វើសេចក្តីសម្រេចចិត្តប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងផលប្រយោជន៍ប្រជាពលរដ្ឋគឺបកប្រឆាំងមិនចូលប្រជុំជាមួយទេទន្ទឹមនឹងនេះអ្នកនយោបាយចាស់វសាលោកសុនឆៃ ຈັດຕົກຖ້າການធ្វើវិសាស្តនកម្មបົດបញ្ជាផ្ទៃក្នុងសភាប្រកាស 45 បានមូមាត់បកស្រាយថាការលុបតំណែងប្រធានក្រុមតំណាងរាស្ត្រមតិភិតិចនៃរដ្ឋសភាគឺជាការលុបស្ថាប័នលុបយន្តការសភាមិនមែនជាការលុបតំណែងបុគ្គលកម្មសខាតែមួយមុខទេចំពោះមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងទាំង 3 រូបនេះតួនាទីនេះគឺវាមានយន្តការសំខាន់ដែលឲ្យគណៈបកជាប់ឆ្នោតទាំង 2ដែលពីដើមមកមិនយល់ពីគ្នាគឺបានមកអង្គុយជជែកគ្នានិងពន្យល់គ្នាទៅវិញទៅមក ຈະນາກະດອຍປະປະຊັງບານຈານຈອລປຽກຂອງປະມຸກຄະນະປະການອຳນາດໄດ້ຈອລຖ້າການລູບຕໍາໄນນີ້ຄືໂດຍສາແຕ່ປະປະຊັງເຈດແຕ່ຈຸມລຸນឲ្យຊູບຈໍຈາຄືນຶງຮົບພື້ດອກເລງແນ່ໂຕໄດ້ຈະການລູບໃດຕະເລືອງຕະຫຼາການຈຸມປູຄະນະປະປະຊັງຄົມແນ່ດຳນາງຮຽກຄະນະປະການອຳນາດບານຈົກປັນຫາບົກຄົນຫມົກລົກລ້ອມຄືຈຸມຫນຶ່ງປັນຫາສະຖາບັນ ដោយឡែកលោកហ៊ុនសែននៅរដ្ឋសភាបានប្រមានថានឹងលក់ឡៃឡុងទ្រព្យសម្បត្តិរបស់លោកសំរងស៊ីរួមទាំងស្នាក់ការគណៈបកសង្គ្រោះជាតិនៅចាក់អង្រែដែលដាក់ឈ្មោះលោកសំរងស៊ីផងដើម្បីជាការទាមទារសងជំងឺចិត្តមួយលានដុល្លារនៅពេលដែលសារក្រមតុលាការចូលជាស្ថាពរចំពោះរឿងនេះមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិលោកចឹមសវណ្ណបានលើកឡើងថាលោកសំរងស៊ីដែលជាប្រធានរបស់លោកបានលះបង់អ្វីៗគ្រប់យ៉ាងគឺមិនស្ដាយជីវិត
ដែលមានន័យថាការអប់រំទោះបីជាទៅរៀននៅទីណាក៏អាចចេះដែរនៅក្រោមដើមឈើក៏អាចរៀនបានដែរ បយ៉ាងមួយទៀតនៅក្នុងសន្និសីទកសាតការវិភាគមិននេះដែរមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ពីការងារបន្តរបស់ខ្លួនទៀតថាយ៉ាងយូរត្រឹម២សប្តាហ៍ទៀតក្រុមអ្នកតំណាងរាជរបស់ខ្លួននឹងដាក់លិខិតកោះហៅរដ្ឋមន្ត្រី៣រូបទៅបំភ្លឺនៅរដ្ឋសភារដ្ឋមន្ត្រីទាំង៣នោះគឺមានរដ្ឋមន្ត្រីក្រសួងការពារជាតិក្រសួងកសិកម្មនិងក្រសួងការងារតាមលោកសុនឆៃការជួបបំភ្លឺរបស់រដ្ឋមន្ត្រីគឺត្រូ
ដែលមានការប្រឆាំងនិងរៀបចំសេចក្តីស្នើច្បាប់ស្តីពីការគ្រប់គ្រងគ្រឿងស្រវឹងដាក់ជូនអង្គសភាផងដែរ លោកនាយកកំពុងស្ដាប់ការស្រុកព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលទើបអស់ដំណែងជាប្រធានក្រុមអតិភិបតិច្នៅក្នុងរដ្ឋសភាបានថ្លែងប្រាប់សមាជិករបស់ខ្លួនកាលពីថ្ងៃទី 6 ខែមករាបានប្រកាសស្នើឲ្យសមាជិកគណៈបកប្រជាជនកម្ពុជាយកច្បាប់ស្ដីពីគណៈបកនយោបាយទៅធ្វើវិសាស្ត្រនកម្មដើម្បីបន្ថែមថាអ្នកដែលជាទណ្ឌិតគឺមិនអាចធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយបានឡើយគណៈបកសង្គ្រោះជាតិថាការធ្វើវិសាស្ត្រនកម្មនេះនឹងធ្វើឲ្យប្រជាធិបតេយ្យនៅកម្ពុជាដើរថយក្រោយទន្ទឹមនឹងនេះក្រុមអ្នកវិភាគនៅកម្ពុជាបានព្រួយបារម្ភយ៉ាងខ្លាំង ថ្លែងនៅក្នុងពិធីចាយសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យជាតិគ្រប់គ្រងនាពេលថ្ងៃទី 2 ខែកុម្ភៈនៅមជ្ឈមណ្ឌលសន្និបាតកោះពេជ្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីការចង់ឲ្យគោលនយោបាយពាណិជ្ជកម្មអន្តរជាតិ Pacific TPP ដូចជាការប្រកាសជាថ្មីមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រីទៅឆ្លើយបំភ្លឺនៅក្នុងរដ្ឋសភាដរាបណាបកប្រឆាំងមិនចូលធ្វើការក្នុងសភាប្រមានលោកបណ្ឌិតមាសនេះឲ្យមានការប្រយ័ត្នប្រយែងចំពោះការវិភាគរបស់ខ្លួនលើកឡើងពីផែនការក៏ 5 ផងដែរដោយលោកអះអាងថាជាផែនការការពារជាតិទប់ស្កាត់ការវិលត្រឡប់មកវិញរបស់របបខ្មែរក្រហមដែលមានភាគីម្ខាងទៀតជាអ្នកចូលដែរជាមួយ ជុំវិញបញ្ហាគណៈបកនយោបាយទូទៅលោកនាយករដ្ឋមន្ត្រីចង់ឲ្យច្បាប់ស្តីពីបកនយោបាយយកលំនាំតាមច្បាប់នៅក្នុងប្រទេសថៃដោយកំណត់ថាបកនយោបាយណាធ្វើផ្ទុយពីច្បាប់ត្រូវរំលាយចោលតែម្ដងហើយហាមឃាត់សិទ្ធិធ្វើនយោបាយទាំងស្រុងតាមទៀត បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគូបញ្ជាក់ថានឹងមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រីបីរូបរបស់ខ្លួនចូលទៅបំភ្លឺនៅសភាតាមការអញ្ជើញរបស់តំណាងរាជគណៈបកប្រឆាំងនោះទេនេះក៏ព្រោះតែគណៈបកមិនចូលប្រជុំសភានៅថ្ងៃទី 2 ខែកុម្ភៈរដ្ឋសភាចេញសេចក្តីប្រកាសសម្រាប់ផ្អាកជាបណ្ដោះអាសន្ននៅការបញ្ជូនសំណើកោះអញ្ជើញរដ្ឋមន្ត្រីឲ្យទៅបំភ្លឺចំពោះគណៈកម្មការនានានៃរដ្ឋសភាដែលដឹកន
ដែលមានអ្នកដំណាងរាជគណៈបកក្រៅរដ្ឋាភិបាលពុំអនុវត្តការងាររបស់ខ្លួននៅក្នុងរដ្ឋសភាជាប្រក្រតីទេនោះរដ្ឋសភាសម្រេចផ្អាកមិនបញ្ជូនសំណើក៏អញ្ជើញរដ្ឋមន្ត្រីនៃរដ្ឋាភិបាលកម្ពុជាឲ្យមកបំភ្លឺចំពោះគណៈកម្មការនានានៃរដ្ឋសភាដែលដឹកនាំដោយគណៈបកក្រៅរាជរដ្ឋាភិបាលជាបន្តអាសន្នកម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Salarian អន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មAIS លើកកម្ពស់សកម្មភាពមនុស្សធម៌នៅក្នុងសង្គម សិនបិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីចម្រើននិងសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃព្រហស្បតិ៍បានថ្លែងលើកឡើងពីលទ្ធភាពនៃការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដោយលោកផ្ដោតទៅលើគម្រូនៃប្រទេសថៃដែលមានការរំលាយគណៈបកចោលនិងបាត់បង់សិទ្ធិធ្វើនយោបាយរបស់សមាជិកគណៈកម្មការនាយកតាមពេលវេលាកំណត់មួយប្រសិនបើប្រធានបកមានកំហុសធ្ងន់ធ្ងរជាមួយគ្នានេះអ្នកតាមដានសភាពការនយោបាយកម្ពុជាក៏បានបង្ហាញពីការចាប់អារម្មណ៍ខ្លាំងដែរលើការថ្លែងរបស់លោកន
ในยุคใบในกัมพูชาตอนนี้สำหรับสิกเดริการบอกยิมสุพัลคลองไทยยอตามไทยมองอนาคตข้อทุนเลยปะเจ้าบอกบ้านนั้นยอมองข้อทุนเลยปะเจ้าบอกพวกเขาบอกว่าโคตรปีกเราไทยคือรวมเลยก่อนนะมือประมาณชั้นเลยออกปะประมาณเนาะแล้วก่อนไอ้ปะบอกไทยจริงเนาะไทยจะรวมเลยประกาศปะกำลังจะยุ่นรวมเลยที่ ก่อนในสมัครสนเดเวตก่อนเติร์กเธออะไรเติร์กเมย์จงเพื่อตามตู้ตัวปัดตำแหน่งนิยรอนใจไอ้เกมเลยปะเดียบบ้านประกาศเติร์กเจี๊ยบปะปะเพื่อไทยหายขนมเปรมเลยขนมกระนาคกรรมการนิยุกแทนประมาณบัดเป็นต่อห้ามคอดแผลมจะนำมาเอาเราเชิญอยู่บ้านเยื่อเลยอ่ะทนนั่งได้เหมือนในมันเหมือนสมัยแต่กระนาคปะยิ่งช่วยนะสมัยปะต่างข้อรอบจะปะปะยิ่งช่วยเพื่อเขา รวมเรื่องเจ้าป้าไอ้ห้ามคอดซึกเธอนโยบายหรอวะในเมืองนอกก็ห้ามไปใบเนี้ยห้าหมายมากระนั้นในยุคบ้างแต่ไม่เอาเรื่องจ้าสลับเป็นการทลายหนุ่ยชนะลบนิยุรอดมนตรีหุ่นเซนก็มานจุ่มรุ่งเอากรมการเงี้ยจุ่มเลี้ยงภายในฉบับระบบคณะประชาชนของปีเกียปนเลือนสิกในเปลี่ยนในบิสาวตนากรรมฉบับสไลปีคณะประนโยบายนี้เชี่ยบันต้อนผ่องได้เรื่องปัญหาเรื่องมันได้เอาอย่างนั้น เนี่ยตู้หมดเธอไปเที่ยงคณะป้ามาเจอได้ขนมน้องไอ้มันไม่มีเยอะเลยเนี่ยเธอนะมาสอนมันเจ้าหัตถเลขาประกาศอันหกมวยระวังคณะพระดีจุดในนี้ประชุมเขียนสนาเราส่งเราประชุมแต่มาละเงี้ยยังว่าได้ก็ประชุมยุ่งไปเมื่อหายเธอจะได้เธอสบายใจหัวใหญ่เธองัดจบหัตถเลขาสนาเธอรอดสบายเธอ แต่ท้องตะนึงพอลปะปอเชียร์ไปจะเมียนหนึ่งพอลบิบะเนียเนียได้บรรดาหมอกปีกาใกล้ปลายฉบับสไลปีกระนาปะนโยบายนี้ลูกมันเดินเมียนนี้เนี่ยสายเชียร์กาอภิวัตสังคมจับอารมณ์ ที่เมื่อเดือนเมื่อปีทางวิจิตรเมียนได้วิจิตรในโอเดียช่วยเอาไอ้คณะปัญโยบายในคณะปัญโยบายนี้เรื่องการปรองตะยักเป็นเรื่องนะก็ท่านอาจจะได้รู้ในเฟอร์ไซน์ไว้ซึ่งเคยเกิดครูของปีพัตตาเฟอร์นั้นเดียวเข้าในฉบับหรือก็เกิดในฉบับนั้นนะนี่เกี่ยวพอวิจิตรเมียนต่อไปในสุดท้ายที่อาจจะเป็นการมีการในซาแต่ปกป้องกรองแต่ปกป้องตลาดการบอกเองนั้น ที่ในเรียนเพียบไอเสียเรียกแนวกู้จิตติดจัดยังในเรียนในทำนองนามวยตกเป็นไอเข้าเอาจากลาคาที่บ้านของเป็นตัวในที่ไอเสียเรียกที่จะเราเคยเรียนปัจจุบันนั้นยังการเจริญปัจจุบันนั้นคือแบบไอเดียเรียนมีการทำโครงการแต่ตัวเจ้าแต่ฟองทางกู้จิตติดถึงฟองทางแล้วทั้งจะเอาเนี่ยโยบายนะลูกบัณฑิตสกตุยสกอลบัตเชียติกาสกอลบัตเชียไลแคมระหนึ่งเชียสัสราจาบัตเชียสัสนโยบาย ยังสู้ทำประกาศฉบับนั่งวิจิตรเวียงออกมาท่ามวยในกลางประเทศมวยในกลางประเทศอากาศประเทศก่อนไปสไลด์กว่าประดาวสไลด์ก่อนจะยิ่งตามจัดทำไอ้จังทุนการตอนผู้ชุมลางริมทองก่อนจับเราประดาวไอ้จังเทพเดียร์ช่วยเอาการเกี่ยวกับเรื่องในขนมการกุศลในสุริยปานมวยมวยนั่งก็วิจิตรเวียงดิสังการศึกษามาจีมวยมาจีปีเดียร์อาศัยจุดทำแต่เนี่ยมีโยบาย ตายยิ่งเจริญยกไปยิ่งหายตายยิ่งใจจะตู้ยกอย่างไม่ต้องการประโยชน์ต่อตั้งจึงไม่ได้ตายที่ไปที่ไปช่วยเชื่อใจหาการพิสูจน์กรรมฉบับก็ยังคืนทานในนโยบายกับปวงใจทัดจะต้องเทียบจากตัวใหม่มันจังยกอำนาจปกครองนามุ้ยหมอกปลาพระสำรับต่อสายหรือสำรับกายฉบับเดียวการยกรัฐธรรมนูญการยกกฎสุขีดาตุนตีเวียดวิจิกาล ลูกบรรดาเชียงบรรดาเด็ดปลอดเทียนบรรเจียสามกองบรรเจียสำหรับการศึกษายุทธศาสตร์หนึ่งจีเนจุมเนียงศึกษาสายเชื้อนอมบอนอาซีเยื่อมันอาโยกประปอนนโยบายประเทศนามวยหมอกเธอ
ថាកោពីបានទេខ្ញុំគិតថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាយើងពុំទាន់មានភាពតែមិឈួរពុំទាន់ភាពចាស់ទុំនៅឡើយទេដូច្នេះវាទាមទារឲ្យមានខែថាការចូលរួមពីបណ្ដាគណៈបកយោបាយផ្សេងៗដើម្បីត្រង់នៅលទ្ធិប្រជាធិបតេយ្យគណៈបកក្រៅរដ្ឋាភិបាលឬគណៈបកប្រឆាំងនឹងខ្លាំងទេវាអាចធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនឹងក៏វាទន់ខ្សោយដែរពីព្រោះថាវាខ្វះនៃការចូលរួមហើយនឹងក្នុងការពិភាក្សាដូច្នេះខ្ញុំគិតថា
ដែលកម្ពុជាពឹងផ្អែកទៅលើការពិភាក្សាក៏ដូចជាការធ្វើការរួមគ្នារវាងបណ្ដាគណៈបកនយោបាយទាំងធំទាំងតូចទាំងឡាយលោកបណ្ឌិតចាន់វិបុលសាស្ត្រាចារ្យបញ្ជាសាស្ត្រនយោបាយ ยิ่งเคยแต่มุ้ยคือการบัญชีนาฏิกรณ์ดับปีปีก่อนดับปีหนึ่งแม่งจะการบัญชีนาฏิกรณ์ได้มีสมานมาทำนายดีปีพุธหนึ่งให้แค่คณะปฏิบัติชนเคยให้คณะปฏิบัติชนพุทธิ์ลดลงอันนั้นนี่คือความเย็นสมานมาทำนายตรงการตุกุปิเจนอันนี้การบัญชีนาฏิกรณ์ดับปีหนึ่งปีก่อนดับปีหนึ่งเช่นนี่คือปัจจุบันพอสมควรอย่างทุนทั้งหมดตลอดการตุกุปิเจนมุ้ยได้อันนี้คลิปสมานมุกสมานหมดที่ให้ ที่มันดังฉบับนะฮะคณะปฏิบัติชนลูกเรียนการปกครองนะตั้งแต่ประจันชนอดหรือมิจฉาไอ้คือบางทีลูกชายเราที่สักคนบางแจ้งอาจขอไอเดียเอาไว้ในลูกบ้านเธอเดี๋ยวนี้ด้วยเอาไว้ในลูกบ้านเธอจมูกหนึ่งสำนักอย่างนั้นดำรายละเอียดการดีแต่จากการทะลุเขมรมาอาศัยมวยปีนี้จมูกคลินิกลูกศพไอ้สามเนี่ยนอนเปียกคณะปฏิบัติชนกัมพูชี ตามปัจจุบันตาคณะปัจจุบันมันได้มีการไปคลานกันออกมาที่ว่าอันนั้นจำเป็นจีมวยจำเป็นจีปีคือฉบับคณะปัจจุบันนั้นเวียนเมียนตังปีมาเผยชนะมนต์ไหมยังได้ครองกัดการอนุวัตมาเผยชนะไหมเวียนเล็กจังในปัญหามวยจำนวนได้จำไปเกิดแต่เพื่อวิสัยธนกรรมนะโดยเฉพาะเวียนเจตการสมรจ่าจำไปสมนุปโภจำไปจงการไปเพื่อวิสัยธนกรรมดังไม่เอาฉบับที่เวียนการดำเนินสกัดตะเพียบให้หนึ่งวิสัยธนกรรมฉบับนี้ ประชมยืมเงินไปด้วยการนายยืมโยนไปฉบับเดิมอันวัดประชมกับมัดเลือดแต่บางยืมมันโยฉบับเดิมอันวัดที่ไอ้ประชันจีรุไฮการกาลาบอกเมื่อประวัติศาสตร์กรรมประวัติศาสตร์กรรมบุชีได้ปลาฟักกับหลังไปทั่วชีวิตมาไรคือมีแต่หันเฮาจะปฏิเสธได้ไอ้จงเปล่านี้ยังเคยจะปฏิบัติยืมโจดมนาคาม้วยสมนาคาเสกามีเทียบไปชาร์ตอภิวัติในนโยบายปัญหาจะร่วมกัมพูชีเอาจึงเลี้ยงสังเคราะห์ต่อเจตี ตัวการนำเงินสังเคราะห์ต่อเทียบยังมันดังโยไอเตอร์อาฟิวัติเตปัวเทียบเปียซาสนามนี้ไปต่อไปไอไตรก็ไปออกได้จังกิ้งเป็นตัวแทนยืนวิสัยทัศน์การฉบับถมล้นแต่ไม่เอาเงินสกิลเทียบนโยบายนึงแต่ไม่เอาเงินสกิลใดตกเส้นสานของจิตสานนี่ว่าลูกบัณฑิตจันทร์บิมลสันนิษฐานท่าตรงเวอร์นี้คือจิตการกึศตายปีประหยัดต่อครุ่นหนึ่งปะปุ ยิ่งคืนค่ะอาจารย์นิการตัดดูหนุ่มเป็นนี้คือหนุ่มเรียนจีนตัดนิการตัดดูมุ้ยทำใบเป็นยาวเฉียดดิ้งฟูท่าแต่การตัดดูแบบนี้ก่อนในชีมาโชว์ใบมุ้ยกลุ่มเรียนกลุ่มหายให้จองประหารรัสเซียทำใบเป็นจอบในชีวิตนโยบายระบบประเทศในนับปัจจุบันสี่ในนับปัจจุบันชีวิตกลุ่มสามสี่นี้จริงๆวิบ้านหนุ่มหายเอริยาบอก
អាវុធជំនួយមួយក៏ដល់សាធារណជនហើយជាពិសេសវាជាប្រវត្តិខ្មែរនិងយុវជនឃើញការនិច្ចបាស់អំពីអ្នកនៃការអំណាចការប្រើប្រាស់អំណាចមួយដែលក្នុងគោលដៅបំរើតែប្រជាជនរបស់ខ្លួនហើយនៅក្រុមរបស់ខ្លួនការធ្វើពិសោធនកម្មនៃច្បាប់ស្តីពីគណៈបកនយោបាយត្រូវគេគិតទៅដល់ការធ្វើបែបនេះដើម្បីប្រឆាំងនឹងលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលមានទោសតែលោកសុកអេសានថាច្បាប់នេះគ្របដណ្ដប់គ្រប់គណៈបកនៅកម្ពុជា ความตัดสินตอนในโจมตีว่าชาวนันบ้านของฝ่ายคอนเทนต์กลับมาเพียบให้เธอเคยกับเทียนคณะปะวิอัตรายุติจารย์เนี่ยฉันเลยไปแต่เธอวิสาวตนากรรมนั้นเอาตามส่งสอดตามระเบียบการทำไมมันแมนการเพื่อวิสาวตนากรรมมันสมไปแต่เลยช่วงสมรังสีมวยเกี่ยอันนั้นคือเท้าเติมเมียนศิษย์สารเพียบอาวุธครุกคณะปะครุกประเทศอนุประเทศคณะปะนโยบายต่างๆได้มีอาชีพเพียบในกัมพูชีโดยเช่นเมียนตัวครูในนั้นบอกตัวครูก็จะเป็นเรื่องประโยชน์คณะปะจีจวนแต่นี่ประโยชน์ต่างๆนี้ไอ้การเพียบ
ក្រុមតែជាមានជំនួសគ្នារវាងអ្នកដឹកនាំគណៈបក្សប្រជាជាតិមួយនឹងមានដឹកនាំនឹងមន្ត្រីជាន់ខ្ពស់នៃគណៈបក្សប្រជាជនយ៉ាងមួយនេះយើងមើលខ្លាំងនេះបញ្ហារបស់លោកសំសីមិនមែនជារឿងរបស់ជាតិទេមានថាគាត់មិនមែនជាជំនួសថតប្រយោជន៍ប្រកបសម្រាប់ជាតិទេថតដូចជាមានអក្សរសាស្ត្រជាតិទេប៉ុន្តែនេះគឺកើតឡើងដោយសារតែអ្នកនយោបាយទាំងពីរនឹងគាត់ចង់ឆេះឆាញ់គ្នាហើយគាត់ស្វែងរកឱកាសដើម្បីបញ្ចប់ ជីវិតនយោបាយរបស់ប្រធានគណៈបក្សប្រជាជនហើយយើងអត់ដូចគ្នានឹងទម្រង់នៃប្រជាជាតិខ្មែរដល់ទីបាទជួបបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំង
អរគុណសូមជម្រាបលា